សូមគោរពលោកគ្រូអបសេងបុរាដែលបានបង្រៀនខ្លីខ្លឹមនិងពិសេសខ្លាំងណាស់បាទខ្ញុំបាទឈ្មោះធីយ៉ាងូជាអ្នកមកពីខេត្តសៀមរាបដើមកំណើតនៅភ្នំពេញបាទអញ្ចឹងពេលដែលខ្ញុំជំនាញរបស់ខ្ញុំជាអ្នកបច្ចេកទេសឯងហើយតាក់ទងជាមួយនឹងកណីគឺខ្ញុំអត់ពីមុនមកគឺអាចនិយាយថាមិនដឹងតើអសោះគាត់ទៅសួរគេសួរឯងទៅក៏ចេះពីបីក្បាច់ចេះធ្វើហើយដែលខ្ញុំមក CEO នេះគឺខ្ញុំមកដល់ភ្លាមខ្ញុំបកចង់និយាយបើនិយាយពីសេវាកម្មតប្រមាណ100ទេតែ CEO ឲ្យផ្ទះខ្ញុំដល់5បន្ទប់តែពីមុនខ្ញុំមានផ្ទះតែ2បន្ទប់ទេដែលផ្ទះនោះគឺផ្ទះចំណូលនិងចំណាយដល់ឥឡូវ CEO ក៏ដូរឲ្យ3បន្ទប់ទៀតបាទអញ្ចឹងសូមអរគុណលោកគ្រូអញ្ចឹងខ្ញុំឃើញថាបងស្រីគាត់និយាយក្បោះក្បាយមែនទែនតាក់ទងជាមួយនឹងព័ត៌មានលម្អិតតាក់ទងជាមួយរបាយការណ៍ចំណេញខាតរបាយការណ៍តរយៈការហើយទាំងលំនាំនៃការចោះបញ្ជីបងស្រីនិយាយហើយអញ្ចឹងនិយាយថាប្រយោជន៍អីទៀតបាទប្រយោជន៍សម្រាប់ខ្ញុំគឺខ្ចីលុយធនាគារលឿនបាទអញ្ចឹងបងស្រីថាចង់បរិញ្ញមុខរបរអញ្ចឹងបើសិនយើងចេះបញ្ជីហ្នឹងគាត់នឹងសេធនាគារអត់បាច់ចាំសួរយើងទេបាទច្បាប់ស្តង់ដារអន្តរជាតិដូចគ្នាមើលទៅខ្ញុំចំណេញប៉ុណ្ណេះខាតប៉ុណ្ណេះទ្រព្យខ្ញុំប៉ុណ្ណេះរឿងអីមកខ្ញុំខ្ចីបាទអញ្ចឹងគឺការខ្ចីធនាគារលឿនបាទអញ្ចឹងខ្ញុំផ្ដោតសំខាន់ចំណុច2ហ្នឹង